សួស្តីបងប្អូនទាំងអស់គ្នាជាទីមេត្រីជំនាញផ្នែកបោះពុំតើបងប្អូនត្រូវការរកកន្លែងបង្រៀនជំនាញផ្នែកបោះពុំមែនទេលែងជាបញ្ហានិងកង្វល់ទៀតហើយនៅក្នុងពេលនេះខាងយើងខ្ញុំមានទទួលបង្រៀនជំនាញផ្នែក design ផ្សេងៗជាច្រើនរួមមានការបោះពុំធៀបការធៀបឡើងគេឋានថ្មីក៏ដូចជាធៀបបនផងដែរបងប្អូនទាំងអស់គ្នាជាទីមេត្រីអស់ហើយឬនៅទេមិនតាន់អស់ទេនៅមានជំនាញជាច្រើនទៀតដែលខាងយើងខ្ញុំនឹងធ្វើការបង្ហាញជូនជំនាញទាំងនោះរួមមានការធ្វើនិងបង្កើតជាការវិសិទ្ធការធ្វើវិក័យប័ត្រនិងការបោះពុំនិង print ឯកសារជាច្រើនទៀតដូចជាអត្តសញ្ញាណប័ណ្ណសភុគ្រួសារសម្បត្តិកំណើតនិងឯកសារផ្សេងៗជាច្រើនទៀតខាងយើងខ្ញុំធ្វើការបង្ហាញជូនមិនតែប៉ុណ្ណោះបងប្អូននឹងចេះជំនាញកាត់តរូបភាពការ design រូបថតគ្រប់ទំហំគ្រប់កម្រិតផងដែរសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ071 50 86 001ដែលមានទីតាំងស្ថិតនៅក្នុងស្រុកជុំគរីខេត្តកំពតសូមអរគុណ